ឈឺចាប់ណាស់បងខ្ញុំឈឺចាប់ខ្លាំងណាស់បងខ្ញុំឈឺចាប់ខ្លាំងមែនទែនអំពើអយុត្តិធម៌អំពើបាបដល់ពុកខ្ញុំដល់ថ្នាក់នេះតាមពិតវាសាហាវជាងតែខែក៏ហូបចោះទៅចាប់ពុកខ្ញុំបានអីបរិហានដីកាឲ្យអ្នកទៀះឲ្យប្រពន្ធកូនដឹងឲ្យខ្ញុំដឹងក៏ខ្ញុំអស់ចិត្តដែរអត់មានដីកាចាប់គាត់ដូចអ្នកទោសអញ្ចឹងខ្ញុំមិនសល់មិញបងខ្ញុំដើររកគាត់វាស្រែវាអីអត់ដឹងគាត់ទាំងអស់ព្រោះខ្ញុំឆ្ងល់ថាគាត់ឈឺគាត់ទៅណាគាត់ឈឺហើយបែបម៉េចខ្ញុំក៏ថាងពុកឯងទៅទិញថ្នាំលេបដែរ3សួរ4 5នាក់មកព្រឹកគេអត់ប្រាប់យើងថាទៅណាឬអ្នកណាចាប់មានរឿងអីហេតុអីហើយខ្ញុំសួរថាគាត់ទោសអីមូលហេតុអីកើតអីបានចាប់គាត់ដីកាឲ្យមានអត់សុំដីកាគាត់ឲ្យនិយាយទៅចាប់មនុស្សនេះសាហាវជាងសម័យពលពតទៅទៀតសម័យពលពតឪពុកខ្ញុំគេមកចាប់ឪពុកខ្ញុំយកទៅគេក៏មិនបានអីក៏គេប្រាប់ម្ដាយខ្ញុំថាអង្គការថ្នាក់លើឲ្យហៅចានេះអត់សោះហ្មងសុំបីតែប្រាប់តែមួយម៉ាត់ថាខាងណាឲ្យហៅឲ្យចាប់ឲ្យយកទៅណាមិនតិចឲ្យប្រពន្ធកូនដឹងខ្លួនតិចទៅក៏អស់ចិត្តដែរឲ្យដឹងថាឥឡូវគាត់នេះមានទោសកំហុសនេះប្រព្រឹត្តអញ្ចេះលួចរបស់គេឬមួយក៏ធ្វើអ្វីខុសឲ្យដឹងតិចទៅឲ្យអស់ចិត្តដែរបើបើថាគាត់នឹងធ្វើប្រព្រឹត្តធ្វើអំពើអាក្រក់ទៅលួចទៅប្លន់ទៅអីគេអាហ្នឹងយកគាត់ទៅធ្វើមិនធ្វើទេខ្ញុំមិនថាទេឲ្យដឹងប៉ុន្តែអានេះអត់សោះវាដូចចោលសុទ្ធទៅណាប៉ូលីសហ្នឹងដូចមិនមែនប៉ូលីសខ្មែរដូចមិនមែនមនុស្សទៅទៅដូចចោលណាតែចាប់មនុស្សចាប់បង្រត់ដូចចោលហ្មងណាអត់ប្រាប់អត់ឲ្យដឹងប្រពន្ធកូនឆោឡោដើរផ្អើលដើររហោតកដាយប់តយប់ណាគាត់កាពះផងពុំមានផងទល់នោមផងហើយគាត់ចាស់ទៀតគាត់អាយុជាង60ហើយបងហើយពេទ្យគេហាមដាច់ខាតអត់ឲ្យគាត់ដាច់ឆ្នាំទេបងណា